នាងម៉ារីជាអ្នកស្រុកម៉ាដាឡាបានឃើញព្រះយេស៊ូវនាងម៉ារីឈរយំនៅខាងក្រៅក្បែរមាត់ភ្នូនាងឈ្ងោកមើលទៅខាងក្នុងភ្នូទាំងយំឃើញទេវទូតពីររូបស្លៀកពាក់សអង្គុយនៅត្រង់កន្លែងដែលគេដាក់ព្រះសពព្រះយេស៊ូវម្នាក់អង្គុយនៅខាងព្រះសេរសាម្នាក់ទៀតនៅខាងចុងព្រះបាទទីទេវទូតពោលមកកាន់នាងថានាងអើយម្ដេចក៏នាងយំនាងឆ្លើយទៅទេវទូតវិញថាមានគេយកសពព្រះអម្ចាស់របស់នាងខ្ញុំទៅបាត់មិនដឹងជាគេយកទៅដាក់នៅឯណាឡើយពេលនាងកំពុងតែនិយាយដូច្នេះនាងបែរទៅក្រោយឃើញព្រះយេស៊ូវឈរនៅទីនោះតែនាងមិនដឹងថាជាព្រះអង្គទេព្រះយេស៊ូវសួរនាងថានាងអើយម្ដេចក៏នាងយំនាងរកអ្នកណានាងស្មានថាជាអ្នកថែរក្សាសួនច្បារនាងក៏ទូលព្រះអង្គថាលោកម្ចាស់ប្រសិនបើលោកបានយកសពទៅសូមប្រាប់ឲ្យនាងខ្ញុំដឹងផងលោកដាក់នៅឯណានាងខ្ញុំនឹងទៅយកព្រះយេស៊ូវមានព្រះបន្ទូលហៅនាងថាម៉ារីនាងម៉ារីក៏បែរទៅរកព្រះអង្គហើយទូលព្រះអង្គជាភាសាហេប្រឺថារ៉ាបូនីប្រែថាព្រះគ្រូព្រះយេស៊ូវមានព្រះបន្ទូលថាកុំខ្វាត់ខ្ញុំទុកអីត្បិតខ្ញុំមិនទាន់បានឡើងទៅឯព្រះបិតាខ្ញុំនៅឡើយសូមទៅប្រាប់ពួកបងប្អូនខ្ញុំផងថាខ្ញុំឡើងទៅឯព្រះបិតាខ្ញុំដែលជាព្រះបិតារបស់អ្នករាល់គ្នាខ្ញុំឡើងទៅឯព្រះរបស់ខ្ញុំដែលជាព្រះរបស់អ្នករាល់គ្នាដែរនាងម៉ារីជាអ្នកស្រុកម៉ាដាឡាចេញទៅជម្រាបពួកសាវកថានាងបានឃើញព្រះអម្ចាស់ព្រមទាំងជម្រាបអំពីសេចក្តីដែលព្រះអង្គមានព្រះបន្ទូលមកនាង